និងក្រៅប្រទេសថ្ងៃនេះជាថ្ងៃទី13សីហា2020នេះជាទិដ្ឋភាពសកម្មភាពជាងកំពុងតែធ្វើការកសាងផ្ទះឬសន្ទួរផ្នែកជួយផ្នែកជូនមាវិញនៅភូមិលៀតភូមិក្រែងស្រុកក្រែងខេត្តសៀមរាបហើយជាកំពុងតែលើកកម្ពស់ដើម្បីឡើង